ยื่งบ้านก็สร้างบันตีเป็ดมุ้ยได้เมื่อสมัติเพื่อประโคตตอนมาเมินเกรได้เชื่อบันตีเป็ดทมบพดสำหรับประเทศบอลยูเราเยอะบ้านดอกพี่สาวได้เปิลได้เมียนโควิดการลาเยอะบ้านเยอะตระหนักหนึ่งตีเป็ดติดตีเป็ดนุ่นติดแต่เยอะบ้านใจเราหดปราบปัสตาร์ดอลาปิกเธอเชื่ออะไรเชื่อบ้านโควิดวิสัยไอ้ที่ชนพราลโดยจุดนั้นก็ไปโดยจุดนั้นก็ไล่ใจใจที่พราลอายุสมเด็จมหาบวรทับดีหุ่นมันแน่การลุกជាមេបញ្ជាការកងទ័ពជើងគោកជាអនុប្រធានគណៈកម្មការអន្តរក្រសួងដើម្បីប្រយុទ្ធនឹងជំងឺកូវីដ-19 និងជាប្រធានអនុគណៈកម្មការគ្រប់គ្រងសន្តិសុខនិងសណ្ដាប់ធ្នាប់នៅតាមគោលដៅនិងតំបន់ចតាលីសាក់ដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19 រួមជាមួយលោកជំទាវបណ្ឌិតពេជ្រច័ន្ទមូនីហ៊ុនម៉ាណែតបានដឹកនាំកម្លាំងចម្រុះក្រុមគ្រូពេទ្យកងស្ម័គ្រចិត្តនៃក្រុមគ្រូពេទ្យធីតារៀបផែនការដំឡើងដាក់វិធានការគ្រប់គ្រងនិងរៀបចំទីតាំងឯកជនមួយចំនួនប្រៃជាមណ្ឌលសម្រាប់ព្យាបាល COVID-19 កម្រិតស្រាលជាបន្ទាន់ក្នុងរយៈពេលដ៏ខ្លីដើម្បីទប់ស្កាត់ស្ថានភាពនិងដំណើរការជាក់ស្ដែងយើងបានរួមគ្នាយកឈ្នះរហូតអ្នកជំងឺភាគច្រើនបានជាសះស្បើយនិងត្រឡប់ទៅជួបជុំគ្រួសារវិញនេះជាបទពិសោធន៍មួយដែលរាជរដ្ឋាភិបាលយើងសម្រេចបានជាស្ថាពរនៃការសាងសង់មន្ទីរពេទ្យជាតិដែលជួសន្តិភាពនៅថ្ងៃនេះមន្ទីរពេទ្យជាតិដែលជួសន្តិភាពបានបើកការដ្ឋានសាងសង់នៅថ្ងៃទី14ខែកុម្ភៈឆ្នាំ2022ក្រោមគម្រោងថាវិការបស់រាជរដ្ឋាភិបាលកម្ពុជានិងចំណាយត្រឹមតែ12ខែប៉ុណ្ណោះនៅលើផ្ទៃដីសរុប7កណ្ដាលសញ្ញា58ហិកតាស្ថិតលើមហាវិថីឆ្នះឆ្នះភូមិកប់ស្រូវធំសង្កាត់គោករកាខណ្ឌព្រែកភ្នៅជំរាបសួរខ្ញុំបាទវិជ្ជបណ្ឌិតសួនសមិទ្ធជានាយកមន្ទីរពេទ្យជាតិដេជោសន្តិភាពបាទសូមជំរាបជូនថាមន្ទីរពេទ្យជាតិដេជោសន្តិភាពត្រូវបានកសាងឡើងក្រោមកំណត់ព្រួយដើមរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងកំឡុងពេលដែលមានការផ្ទុះរីករាលដាលនៃជំងឺ COVID-19 ដែលសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលោកចាត់ទុកថាជាបទពិសោធន៍ដ៏ឈឺចាប់មួយនៅពេលដែលគម្រានមន្ទីរពេទ្យគ្រប់គ្រាន់សម្រាប់ការពិនិត្យជាបាលជូនអ្នកជំងឺមន្ទីរពេទ្យជាតិដែលជួសន្តិភាពមានអគារសរុបចំនួន11អគារដូចជាអគាររដ្ឋបាលនៅភូតគុងមានការិយាល័យរដ្ឋបាលការិយាល័យបច្ចេកទេសការិយាល័យគណនេយ្យការិយាល័យព័ត៌មានវិទ្យាបន្ទប់ប្រជុំសាលប្រជុំអគារស្នាក់នៅសម្រាប់បុគ្គលិកអគារសម្រាប់ព្យាបាលនិងសង្គ្រោះបន្ទាន់មានកន្លែងផ្ដល់ព័ត៌មានបន្ទប់មូលនិធិសមត្ថៈនិងបេឡាសន្តិសុខសង្គមអសតស្ថានផ្នែកសង្គ្រោះបន្ទាន់មានម៉ាស៊ីនកាមេរ៉ាស្មីអ៊ិចអេកូសាសកាហ្វេនិងទូ ATM ជាន់ទី1មានមន្ទីរពិសោធន៍បន្ទប់វះកាត់សម្ភពនិងសម្រាលបន្ទប់សង្គ្រោះទារកបន្ទប់ប្រពន្ធនកម្មវះកាត់បន្ទប់ឆ្លោះក្រពះពោះវៀនបន្ទប់ CT scan និង MRI ជាន់ដំបូលមានចំណតឧទ្ធម្ភាគចៈសម្រាប់បញ្ជូននិងទទួលអ្នកជំងឺអាគារសម្រាប់ព្យាបាលកម្រិតធ្ងន់ចំនួន2អាគារនិងអាគារសម្រាប់ព្យាបាលកម្រិតស្រាលចំនួន5អាគារអាគារបច្ចេកទេស2អាគារគឺអាគារបោកគក់សម្ងួតបន្ទប់ពន្លត់អគ្គិភ័យរោងជាងនិងទីធ្លាចំណតរថយន្តសង្គ្រោះបន្ទាន់និងអាគារផ្ទុកសម្ភារៈព្រមទាំងបន្ទប់បំផ្លាញកាកសំណល់វិជ្ជសាស្ត្រនិងអាងប្រព្រឹត្តកម្មទឹកកខ្វក់មន្ទីរពេទ្យជាតិដែលជួសន្តិភាពបានដាក់ដំណើរការ12ផ្នែកក្នុងការចាប់ដំណើរការដំបូងរួមមាន1ផ្នែកសង្គ្រោះបន្ទាន់2ផ្នែកប្រពន្ធនកម្មវិជ្ជសាស្ត្រ3ផ្នែកប្រពន្ធនកម្មសលសាស្ត្រនិងសន្តំ4ផ្នែករថយន្តសង្គ្រោះ5ផ្នែកសលសាស្ត្រ6ផ្នែកពិគ្រោះជំងឺក្រៅនិងពិនិត្យសុខភាព7ផ្នែកឱសថ8ផ្នែកសម្ភពនិងរោគស្ត្រី9ផ្នែករោគកុមារ10ផ្នែកវិជ្ជសាស្ត្រទូទៅនឹងជំងឺឆ្លង11ផ្នែកមន្ទីរពិសោធន៍12ផ្នែករូបភាពវិជ្ជសាស្ត្រនៅពេលដែលគាត់អញ្ជើញមកដល់មន្ទីរពេទ្យគឺគាត់មិនមានការព្រួយបារម្ភរឿងធនធានទេបើសិនជាគាត់មានលទ្ធភាពអានេះគាត់អាចបង់ជូនមន្ទីរពេទ្យហើយបើសិនជាមិនមានលទ្ធភាពគាត់មានបានក្រីក្រឬក៏បោះសសរយើងទទួលយក
ហើយមួយទៀតបើថាគាត់មិនមានទាំងអស់គឺយើងមិនយកសំបីតែមករៀលក៏មិនយកពីគាត់ដែរបាទអញ្ចឹងហើយការងារអស់នេះយើងបានធ្វើពីមុនមកហើយមិនមកដល់ថ្ងៃនេះយើងបានធ្វើច្រើនហើយបាទហើយទីពេទ្យយើងមានទម្លាប់មួយគឺអ្នកជំងឺទៅពេលគាត់ចូលមកឬគាត់ឈឺអីយើងទទួលការព្យាបាលហ្នឹងអញ្ចឹងមិនត្រូវបានសួរនាំរឿងបញ្ហាឯកសារលុយកាក់អីគឺអត់ទាំងអស់បាទនៅយើងលុះត្រាអ្នកជំងឺហ្នឹងគាត់ស្រួលបួលហើយគាត់ចាប់អារម្មណ៍ថាគាត់ទៅបន្តការព្យាបាលទៅអីគាត់សួរនាំខ្លួនឯងឬក៏មានបងប្អូនយើងអាចពេទ្យយើងអាចជំរាបសួរគាត់នៅពេលដែលគាត់ត្រឡប់មកស្ថានភាពធម្មតាវិញហើយបាទជាសមិទ្ធផលថ្មីស្រឡាំងបន្ទាប់ពីរាជរដ្ឋាភិបាលថ្មីបានលេចចេញជារូបរាងក្រោមការដឹកនាំដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាហើយការដាក់សម្ពោធដាក់ឲ្យប្រើប្រាស់នៅមន្ទីរពេទ្យជាតិដែលជួសន្តិភាពនេះឆ្លើយតបទៅនឹងយុទ្ធសាស្ត្របញ្ចកោននឹងគោលនយោបាយអតិភិបទាំង6របស់រាជរដ្ឋាភិបាលនីតិកាលទី7នេះដែលយកចិត្តទុកដាក់ទៅលើសុខភាពនិងសុខុមាលភាពប្រជាពលរដ្ឋសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានឹងអញ្ជើញជាអធិបតីក្នុងពិធីសម្ពោធមន្ទីរពេទ្យជាតិដែលជួសន្តិភាពនាថ្ងៃអង្គារទី24ខែតុលាឆ្នាំ2023នេះខ្ញុំសូមណែនាំឲ្យលោកអ្នកប្រើអសតពូដែនមីងជួយបំបត្តិឈឺក្បាលនិងរោគប្រកាំងយ៉ាងមានប្រសិទ្ធភាពខ្ពស់ពូដែនមីង